ក្រសួងពាណិជ្ជកម្មបានប្រកាសថាសាំងធម្មតារក្សាតម្លៃដដែលខណៈម៉ាស៊ូតឡើងថ្លៃ50រៀលក្នុងមួយលីត្រក្រសួងពាណិជ្ជកម្មបានប្រកាសថាសាំងធម្មតានៅបន្តរក្សាតម្លៃដដែលគឺ 4,120 រៀលក្នុងមួយលីត្រនិងម៉ាស៊ូតឡើងថ្លៃ50រៀលស្មើនឹង 4,000 រៀលដោយតម្លៃនេះចាប់អនុវត្តពីថ្ងៃទី 11 ដល់ថ្ងៃទី 23តទៅ ពាក់ព័ន្ធនឹងតម្លៃប្រេងឥន្ធនៈនេះកាលពីថ្ងៃច័ន្ទម្សិលមិញតម្លៃប្រេងអន្តរជាតិបានធ្លាក់ចុះបន្ទាប់ពីមានការចេញផ្សាយទិន្នន័យសេដ្ឋកិច្ចមិនសូវល្អដោយប្រទេសមហាអំណាចសេដ្ឋកិច្ចអាមេរិកនិងចិនទោះបីជាមានការរំពឹងថានឹងមានការកាត់បន្ថយពីការផ្គត់ផ្គង់ប្រេងពីអារ៉ាប៊ីសាអូឌីត នឹងរុស្ស៊ីក្តីនេះបើយោងតាមទីភ្នាក់ងាររយទ័រតម្លៃប្រេងឆៅនៅប្រទេសប្រិនក្នុងកិច្ចសន្យាបានធ្លាក់ចុះ18សេនឬ0.2%មកនៅត្រឹម78.28ដុល្លារក្នុងមួយបារ៉ែលខណៈដែលប្រេងឆៅប្រភេទ West Texas Intermediate របស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 24 សេនឬ0.3%នៅត្រឹម73.62ដុល្លារ បើតាមក្រសួងពាណិជ្ជកម្មបច្ចុប្បន្ននេះប្រេងឥន្ធនៈដែលកម្ពុជាប្រើប្រាស់គឺបាននាំចូលពីប្រទេសសិង្ហបុរីថៃនិងវៀតណាមក្រុមហ៊ុនលក់រាយនៅកម្ពុជាដែលនាំចូលប្រេងឥន្ធនៈមានដូចជាក្រុមហ៊ុនតេឡាសូគីមិចប៉ាប៉ាសាវីមិចលឹមឡុងនិងក្រុមហ៊ុនមួយចំនួនទៀតចំណែកក្រុមហ៊ុនបរទេស ដែលនាំចូលប្រេងឥន្ធនៈមកស្រុកខ្មែររួមមានក្រុមហ៊ុនតូតាល់កាល់តិចនិងក្រុមហ៊ុន PTT សូមបញ្ជាក់ថាក្រសួងពាណិជ្ជកម្មបានចេញតម្លៃលក់រាយរៀងរាល់ 10 ថ្ងៃម្ដងដើម្បីឆ្លើយតបឲ្យទាន់និន្នាការនៃការប្រែប្រួលថ្លៃប្រេងឥន្ធនៈនៅលើសកលលោក Power Plus. Power to win.